វាបើសិនទឹកដីកម្ពុជាមួយត្រូវបានអាយួនកតបនឹងវាលេបតបាក់បានទៀតចាំមានតែទៅនៅចុងឈើទេចាតែនៅចុងឈើទេឬមួយក៏មកនៅកដាលមហាសមុទ្រប៉ាស៊ីហ្វិកឬអាត្លង់ទិកអីចឹងទៅចាអត់មានកន្លែងរស់នៅទេហ្នឹងហើយអត់ដឹងធ្វើម៉េចព្រោះអីបាត់បង់ប្រទេសខ្លួនគួរតែចេះឈឺចាប់គួរតែប្រើខួរក្បាលដល់ឆ្លាតវៃណាដាស់សតិខ្មែរមកចំនួនដែលមានប្រទេសដែលមិនទាន់បាត់បង់ទាំងស្រុងណាយើងគួរតែដាស់តឿនគ្នាដើម្បីអីគេជាការការពារប្រទេសយើងឲ្យនៅគង់វង្សឋិតថេរថែរក្សានៅវប្បធម៌អរិយធម៌ណាខ្ញុំឃើញការបង្ហោះរបស់បងស្រីច័ន្ទដាវីវ៉ាន់ចាគាត់ធ្វើការបង្ហោះពីតារាបង្ហាញម៉ូដជនជាតិវៀតណាមដែលខំប្រឹងរៀនស្លៀកពាក់នៅសម្លៀកបំពាក់វប្បធម៌ខ្មែរណាហើយដើរបង្អួតនៅមុខបរមរាជវាំងណាដើរបង្អួតនៅបរមរាជវាំងគាត់បានសរសេរសំណេរមួយចាសរសេរនៅសំណេរមួយចង់និយាយថាត្រឹមតែវប្បធម៌ណានៃការស្លៀកពាក់តែប៉ុណ្ណោះហេតុអីក៏យួនវាស្រឡាញ់វប្បធម៌យើងណាហេតុអីយើងជាម្ចាស់ប្រទេសយើងជាម្ចាស់អរិយធម៌វប្បធម៌ទាំងនេះយើងមិនចេះថែរក្សានឹងស្រឡាញ់វប្បធម៌ដែលខ្លួនមានអរិយធម៌ដែលខ្លួនមានសិលធម៌ដែលខ្លួនមានហេតុអីយើងមិនចេះស្រឡាញ់មិនចេះថែរក្សាគាត់បងប្អូនស្រីច័ន្ទដាវីវ៉ាន់គាត់សរសេរសំណេរថាយួនវាខំស្លៀកពាក់ណាសំលៀកបំពាក់ដែលគេហៅថាបង្ហាញនៅវប្បធម៌ខ្មែរចុះខ្មែរប្រឹងស្លៀកសំលៀកបំពាក់អ្វីទៅវិញចាំខ្ញុំឆ្លើយខ្ញុំឆ្លើយជំនួសខ្មែរតែម្ដងណាក្នុងនាមខ្ញុំជាខ្មែរដូចគ្នាខ្ញុំឆ្លើយជំនួសគាត់ខ្ញុំជឿថាក្នុងចិត្តប្អូនច័ន្ទដាវីវ៉ាន់ប្រកាសជាគិតដូចខ្ញុំហើយខ្មែរគឺខំប្រឹងស្លៀកសំលៀកបំពាក់យួនណាស្លៀកសំលៀកបំពាក់យួនដែលគេហៅនឹងមានបន្តិចទៀតនឹងមានការពាក់ដួនហើយតួយ៉ាងដូចជាព្រះនាងតូចអេណាចាព្រះនាងតូចអេណាអេណាអញ្ចឹងហ្នឹងចាំមានហ៎នរោត្តមចេណាអឺចេណាមិនមែនអេណាហ្នឹងហើយព្រះនាងតូចនរោត្តមចេណាគាត់បានពាក់នៅឈុតពណ៌ក្រហមមួយណាដែលតំណាងឲ្យកម្ពុជាផងនិងពាក់មកខាងទៀតគឺតំណាងឲ្យទង់ជ័យវៀតណាមចាអញ្ចឹងខ្ញុំអាចកាត់សេចក្តីបានថាជនជាតិខ្មែរយួនវាខំស្លៀកសំលៀកបំពាក់ដែលបង្ហាញនៅវប្បធម៌ខ្មែរប៉ុន្តែយើងជាខ្មែរទេសុខចិត្តណាយកខួរឆ្កែមកបិទភ្នែកស្លៀកសំលៀកបំពាក់បង្ហាញពីមោទនភាពយួនណាបង្ហាញពីមោទនភាពយួនចំណុចត្រង់ហ្នឹងឯងដែលខ្ញុំប្រតិកម្មថាហេតុអីក៏មិនសំលៀកបំពាក់នោះអត់ដាក់ទង់ជ័យយួនពាក់អត់បានទេឬយ៉ាងម៉េចណាព្រះនាងតូចេណាខ្ញុំគិតថាគាត់នៅក្មេងស្នាដៃដែលគាត់ខំកសាងកន្លងមកក្នុងនាមថាបង្ហាញនៅវប្បធម៌នៃការស្លៀកពាក់និងរបាំផ្សេងៗដែលគាត់សំសំមកគឺវារលាយខ្សលតែមកផ្លែតហ្នឹងមកព្រឹកហ្នឹងដោយសារអីគេដោយសារមនុស្សក្បាលកាចាស់ជាអ្នកបំពាក់បំប៉នមកពីយួននៅជុំវិញខ្លួនច្រើនពេកណាយួននៅជុំវិញខ្លួនពេកច្រើនពេកទៅដូចថាខ្ញុំវាដូចជានិយាយទៅនិយាយមកវាកាន់តែចាប់អារម្មណ៍នៅសម្ដីជាច្រើនដែលគេហៅថាCPP ព្យាយាមខំប្រឹងបំបិតណាបំបិតណាប៉ុន្តែវានិយាយទៅនិយាយមកវាជន់អាចឯងចាវាជន់អាចឯងណាដោយសារអីយើងមើលនៅស្ថានីយ៍ទូរទស្សន៍បាយ័នខំប្រឹងហៅយួនមកសម្ភាសន៍ហ្នឹងអាស្អីគេស្អីរិទ្ធីនោះចាឥឡូវគេឡើងផ្កាយហើយចាឡើងផ្កាយឡើងជាអាចដំឡើងអីអស់ហើយចាស្រុកខ្មែរមានយួនឯមួយទេស្រុកខ្មែរមានយួនដល់តាពេលអាខ្វាក់វាឡើងមកវានិយាយវាថានៅស្រុកខ្មែរឥឡូវយួនឡើងធ្វើជាចង្វាយខេតឡើងធ្វើជាគ្រូបរិញ្ញយកសាលាអស់ណានិយាយទៅចំណុចត្រង់ណាគេហៅថានិយាយទៅនិយាយមកជន់អាចខ្លួនឯងណាអាថោកទៀតចឹងប្រាប់ចឹងរៀនធ្វើអ្វីក៏ដោយដែលជាសេចក្តីថ្លៃថ្នូរដល់ខ្លួនឯងណាខ្លួនឯងខំប្រឹងប្រែងបានប៉ុណ្ណាយើងធ្វើប៉ុណ្ណឹងទៅយើងអត់ចាំបាច់អួតហួសពីសមត្ថភាពយើងទេបើយើងអត់ចេះយើងឆ្លើយថាយើងអត់ចេះប្រមាថវាអត់ងាប់ទេណាអានោះវាស្មើនឹងយើងទទួលស្គាល់ការពិតហើយបើយើងអត់ចេះយើងប្រាប់គ្រាចេះណាអាណាគេមកទទួលស្គាល់យើងអាណាគេមកទទួលស្គាល់ឯងបើខ្លួនឯងភ្លើហើយខំប្រឹងធ្វើចេះហ្នឹងអញ្ចឹងបានថាកាន់តែនិយាយវាកាន់តែធ្លាយទៅធ្លាយទៅវាកាន់តែវែងឆ្ងាយទៅវែងឆ្ងាយទៅយើងមើលឃើញថានៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលបច្ចុប្បន្ន
វាប្រៀបដូចជាទូកមួយដែលកំពុងតែជិះហើយលិចទឹកបងប្អូនហើយយើងព្យាយាមយកស្អីមកបិទវាបិទមកកន្លែងលិចមកកន្លែងបិទមកកន្លែងលិចមកកន្លែងបិទអត់ចិត្តចាបិទអត់ចិត្តទេដោយសារអីយើងព្យាយាមបិទប៉ុន្តែវាចេះតែលិចដោយសារតែទង្វើរបស់មនុស្សវាកាន់តែបង្ហាញទៅភាពស្អុយក៏គ្រប់ជាពិសេសអាពូចបកតកូលហ៊ុននឹងតែម្ដងណាថោកទៀតណាស់ហើយមកគ្រប់គ្រងសិទ្ធិពង្រឹងមន្ត្រីរាជការកងយោធារាជអាវុធហត្ថអីផ្សេងផ្សេងពង្រឹងកម្លាំងណាត្រូវតែការពារឋិតថេរឬមួយក៏នៅជាមួយប្រជាពលរដ្ឋការពារសិទ្ធិប្រជាពលរដ្ឋគោរពសិទ្ធិប្រជាពលរដ្ឋគោរពម៉ែវាស្អីហាហាពង្រឹងម៉ែឯងស្អីពង្រឹងទៅពង្រីកមកពង្រឹងទៅពង្រីកមកអាមន្ត្រីនឹងលេចធ្លាយតែទង្វើស្អុយដូចតួយ៉ាងមីតោសុកលីនឹងអាអត់កំណត់នេះយ៉ាងនេះណាអាស្នងការរងនេះពង្រឹងហើយពង្រីកមកពង្រឹងទៅពង្រីកមកវារីកដោះដាលទៅរីកតែទង្វើភាពស្អុយក៏គ្រប់វាអត់ខុសពីតកូលហូននឹងទេវាដូចគ្នាអញ្ចឹងចាដូចគ្នាអត់មានខុសទេហ្នឹងហើយអញ្ចឹងបានថាមនុស្សយើងបើកើតនៅក្នុងតកូលក្រីក្រមជាបើចេះឆ្លាញ់សេចក្តីថ្លៃថ្នូរនឹងកិត្តិយសវាមានហើយសេចក្តីថ្លៃថ្នូរនឹងកិត្តិយសតែបើមនុស្សកើតនៅក្នុងតកូលអភិជនណាដល់លំដាប់គេហៅថាខ្សែរដ្ឋមន្ត្រីណាណានាយករដ្ឋមន្ត្រីអ្វីផ្សេងផ្សេងបើកើតមកពីពូជពងឆ្កែដែលដើរពាក់គ្មានស្គាល់ខូបប្រាំងខូបភាសាអត់ស្គាល់អាណានៃហ្នឹងណាតែប្រុសផុសចេញមកពីថាពីកន្លែងថោកន្លែងស្អុយក៏គ្រុកហើយតែដល់ណាក៏វានៅតែស្អុយដែរណាតែដល់ណាក៏នៅតែស្អុយដែរវាអត់មានអីគេហៅថាផ្ដល់នៅលទ្ធផលល្អសម្រាប់ប្រជាពលរដ្ឋទេអត់មានទេហើយដោយការទៅជួបនៅទៅជួបប្រធានាធិបតីនៅប្រទេសបារាំងអញ្ចឹងមកវិញអួតឲ្យក្រើវក្រើវចាអួតឲ្យក្រើវក្រើវអួតប្រជាពលរដ្ឋតែទាំងអាធិបតីគេដាក់សម្ពាធចិត្តងាប់ប្រទេសបារាំងតាមពិតគេជំរុញឲ្យអាកពូចថោកហ្នឹងគោរពច្បាប់23ដុល្លារឆ្នាំ1991ណាគេអត់មានបង្ហាញនៅតម្រុយអ្វីច្រើនទេគេគ្រាន់តែទទូចគេអត់មានសំណុំពរអ្វីទាំងអស់ហើយក៏គេអត់ទទួលសំណុំពរអ្វីទាំងអស់ពីអាតកូលថោកហ្នឹងទេបងប្អូនត្រូវចាំទុកណាប្រទេសបារាំងណាប្រធានាធិបតីគេគឺគេអត់ត្រូវការទទួលសំណុំពរអីពីអាខ្វាក់ហ្នឹងទេណានឹងកូនអាខ្វាក់ហ្នឹងទេណាគេអត់មានសំណុំពរក៏ដូចជាផ្ដាល់នៅគេហៅថាការជួយអន្តរាគមន៍ដើម្បីឲ្យស្រុកខ្មែរមាន EBA មកវិញមាន GSP មកវិញក៏គេអត់ដែរគេទទួលដាច់ខាតត្រូវតែឲ្យគ្រួសារវាហ្នឹងគោរពច្បាប់23ដុល្លារឆ្នាំ1991ណាណាការគោរពសន្ធិសញ្ញាក្រុងប៉ារីសវាជារឿងដែលសំខាន់ដោយសារអីគេហៅឯងទៅគេហៅទៅដោយសារឯងក្នុងនាមជាឯងជាប្រទេសមួយដែលធ្លាប់ណាស្ថិតជ្រកក្រោមអាណានិគមរបស់ប្រទេសបារាំងពីមុនមកទេណាហ៎អាថោកទៀតបើតាមនៅសុកសុកគេហៅឯងហ្មងគ្មានអាណាគេហៅឯងទេកិត្តិយសឯងស្មើមិនស្មើឆ្កែគេស៊ីដើរតាមចាំផ្លូវផងហ្នឹងណាបើណាគេហៅឯងគេទៅធ្វើមកអីគេអាថោកទៀតឯងហ្នឹងហ៎ណាគេហៅឯងទៅក្នុងនាមប្រទេសកម្ពុជាធ្លាប់ដាក់ជាអាណានិគមក្រោមការគ្រប់គ្រងរបស់ប្រទេសបារាំងពីមុនមកណាហើយគេក៏អត់មានចំណាត់ការនៃការអន្តរាគមន៍ស្នើសុំទៅកាន់ប្រទេសផ្សេងផ្សេងតែគេហៅថាបានដាក់សម្ពាធឬទណ្ឌកម្ម EBA ឬ GSP ហ្នឹងគេអត់ស្នើសុំឲ្យបើវិញទេអ្វីដែលជាការស្នើសុំឲ្យឯងគោរពកិច្ចព្រមព្រៀងក្រុងប៉ារីសណា23ដុល្លារឆ្នាំ1991ស្ដាប់ឲ្យបានពលរដ្ឋខ្មែរនឹងអាស្បែកថោកអាតកូលថោកដែលបោកពលរដ្ឋខ្មែរមកវិញអួតក្រែវក្រែវណាហើយព្យាយាមពន្យល់មន្ត្រីថ្នាក់ក្រោមឲ្យផងចាមន្ត្រីថ្នាក់ក្រោមជាពិសេសអាមន្ត្រីខេត្តកំពង់ស្ពឺទាំងមន្ត្រីស្នងការនិងអាមន្ត្រីពន្ធនាគារដូចយ៉ាងមីតោសុកលីដែលឡើងផ្កាយមកតាមខ្សែអក្យវានេះវាមិនដែលស្រាវជ្រាវរកខ្សែអក្យវាមិនឃើញទេណាសម្រាប់អ្នកទោសល្មមល្មមអត់ខ្សែអត់ខ្នងមិនក៏ធ្វើទិរណកម្មការវាយដំច្រំភាក់វាយអាខ្លះដល់បែកថ្លើមឲ្យបខំសារភាពវាយមីថោកទៀតនឹងវាយអត់បានសារភាពហេតុអីណាមិនបានធ្វើមិននឹងមកអត់ចេញខ្សែចេញខ្នងវាចាំដឹងមើលកំអួតក្រើក្រើថាអាមន្ត្រីដែលមានខ្សែមានខ្នងហ្នឹងបកសក្កវត្តចោលបញ្ឈរជើងអត់ដាស់តួនាទីចេញណាឥឡូវនៅកន្លែងណាខ្ញុំចាំដឹងមីតោសុកលីនឹងអនុវត្តដល់កន្លែងណាហើយណាមីតោសុកលីនឹងអនុវត្តដល់ទៅវើណាហើយណាដល់ចំណុចណាហើយណាខ្សែវាក្រាស់ពេកមិនក៏មកបកឋានន្តរស័ក្តិវារុញក្បាលវាចូលគុកឲ្យវាទៅជាប់គុកណាខ្ញុំក៏ចាំដឹងដែរថាមីតោសុកលីនឹងដល់កម្រិតណាហើយ
នេះយើងប្រៀបធៀបណាស្នងការរងម្នាក់នេះក្លែងបន្លំឈ្មោះបកឋានន្តរស័ក្តិរុញគេចូលគុកណាព្រោះរឿងក្តីតាធ្លាក់ដល់សំណុំរឿងតាធ្លាក់ដល់ដៃតុលាការបានដឹងថាគេរុញចូលគុកចោះមីថោកទៀតតោសុកលីបានដេកគុកហើយឬនៅខ្ញុំសំណុំពក៏ដូចជាអំពាវនាវទៅកាន់បណ្ដាសាព័ត៌មានផ្សេងផ្សេងមេតាជួយស៊ើបអង្កេតនៅមុននៅប៉ុនតាគេខេត្តកំពង់ស្ពឺមួយតើការអនុវត្តក្តីរបស់មន្ត្រីតុលាការអនុវត្តនៅស្តង់ដារប៉ុន្មានណាពីព្រោះបើបើនិយាយពីទោសកំហុសមីថោកទៀតនេះប្រហែលជាចង់ធ្ងន់ជាងណាអបិស្នងការរងនេះផងណាវាបង្កផ្ជុះផ្លៀងវាអាំងខ្សែអាំងខ្នងវាយកអ្នកទោសទៅបំផ្លាញទ្រព្យសម្បត្តិគេណាណាវាមិនមែនជារឿងដែលត្រឹមត្រូវអញ្ចឹងខ្ញុំសង្ឃឹមថាមន្ត្រីមួយចំនួនមិនសុំកលុំមិននិយមបាក់ពួកដល់ថ្នាក់មិនហ៊ានបកឋានន្តរស័ក្តិវារុញក្បាលវាចូលគុកខ្ញុំអត់ជឿទេណាមីថោកទៀបនឹងអាងអីគេម៉ែវានឹងក្តិតប្រមាណខ្ញុំចង់ដឹងដែរណាម៉ែមីតោសុកលីនឹងមានស័ក្តិប្រមាណហើយខ្សែមីតោសុកលីនឹងផ្កាយប្រមាណខ្ញុំក៏ចង់ដឹងដែរមើលអគ្គស្នងការនឹងអាចុយម្ដាយណាchannel liu mi tao sok li ai ke nang ot tuan chol kok te rư oun khnyom vi at tuan totu ban da poramien nang te bong tae khnyom kut tha pahal che khsae vi krach khnyom kut tha vi do che mat tuan dei kok te pru ai khsae vi krach dae pahal che mien ka yok yol bong dae sa ai mi ni sa hau na mi nang khnyom prab teu vi chuan chli pramat neak tos na khnyom prab mi thauk tiep ni vi ang khsae ang khnong មិនតាមតែប៉ុណ្ណឹងទេមន្ត្រីរាជការណែដែលមានឋានន្តរស័ក្តិតូចជាងវាក៏ដោយនៅប៉ុនតារាគានឹងគ្រប់ជាន់ថ្នាក់វាជាន់ឡើងរៀបទាំងអស់ជាន់ឡើងរៀបទាំងអស់វាដើរគម្រាមកំហែងគេដឹងវាគម្រាមកំហែងកំឡុងពេលខ្ញុំជាប់ខ្ញុំឮផ្ទាល់ត្រចៀកវាថាមន្ត្រីរាជការណាក៏ដោយណាមន្ត្រីរាជការពិសេសនៅប៉ុនតារាគាខេត្តកំពង់ស្ពឺបើចង់មានអនាគតវែងឆ្ងាយនៅមានសក្តិនៅលើស្មាព្យាយាមកំប៉ះជាមួយវាណាវាគម្រាមគេបែបហ្នឹងបើអ្នកណាហ៊ានប៉ះជាមួយវាវាឲ្យបងវានៅខ្សែអក្យស្នងការហ្នឹងដកកវាត់ចោលដូចកូនស្ពៃអញ្ចឹងនេះជាសម្ដីរបស់មីថោកទៀតតោសុកលីខ្ញុំក៏ចង់ដឹងដឹងថាតើមីតោសុកលីបកសក្តិវាឲ្យរុញក្បាលវាចូលគុកហើយឬនៅខ្ញុំចង់ដឹងតែចំណុចមួយហ្នឹងឯងតឡាការខេត្តកំពង់ស្ពឺអនុវត្តច្បាប់តែមួយបានហើយពីព្រោះអីគោលការណ៍អាខ្វាក់នឹងអាដាច់ចូលនេះអាដាច់ចោលកូនអាដាច់ចោលអាហ៊ុនម៉ាណែតនេះបានមានអនុសាសន៍រួចហើយណាឃើញស្រែកឡោងឡោងមកប្រហែលខែហើយណាអាណាដែលជាមន្ត្រីរាជការទាំងប៉ុន្មានដែលប្រព្រឹត្តខុសច្បាប់ជាពិសេសគឺខ្សែមន្ត្រីហ្នឹងតែហ្មងបកសក្តិកបចោលមិនបាច់សួរវាទេណាដែលអាងទង្វើដែលអាងខ្សែអាងខ្នងហ្នឹងមកប្រព្រឹត្តច្បាប់ប្រៃធ្វើទៅมันបាច់នេះវាឥឡូវនឹងចំសួរថាធ្វើដល់ចំណុចណាខ្ញុំក៏ចង់ដឹងដែរណាខ្ញុំក៏ចង់ដឹងដែរខ្ញុំនឹងចាំមើលខ្ញុំជឿថាមិនយូរទេមិនយូរទេរឿងព័ត៌មានអស់ទាំងហ្នឹងនឹងលឺមកដល់ត្រចៀកខ្ញុំហើយខ្ញុំចង់បញ្ជាក់ទៀតណាខ្ញុំនឹងមិនបោះបង់ចោលទេសម្រាប់មីតោសុកលីបើវាអត់ទាន់ដេកគុកខ្ញុំប្រាប់ចឹងណាខ្ញុំនឹងជាអាហ៊ុនសែនអាហ៊ុនម៉ាណែតរហូតដល់បកឋានន្តរស័ក្តិដកក្បាលមីតោសុកលីនឹងចេញពីក្របខណ្ឌមន្ត្រីរាជការពន្ធនាគារដើម្បីកុំអោយណាមីឆ្កែដល់តេទៀតដែលគេហៅថាជាខ្សែបាក់ពួករបស់មីតោសុកលីប្រហែលក្បាលហ្នឹងមានមីកញ្ញាមានមីឃ្លៀបមានមីអីហ្នឹងយកគំរូថោកថោកធូថ្លៃតាមមីហ្នឹងណាយល់ទេមីឆ្កែការពារឆ្អឹងអស់ឯងខ្ញុំចង់និយាយចេះណាចារឹកថោកណាស់បងប្អូនខ្ញុំនិយាយមែនព្រោះទុកមីសណ្ដានថោកនេះវាគ្រាន់តែជាសัตว์ឆ្លងដែលដើរអង្គៀមបោតឈាមណាប្រជាពលរដ្ឋជាពិសេសនៅពេលដែលអ្នកទោសចាញ់ចិត្តចាញ់ទៅផ្ទះគឺដើរគោះលុយគេហើយយកលុយគេម្នាក់តិចរយឯង2ទៅ300ដុល្លារតិចបំផុតខ្ញុំគន់ប្រាប់បងប្អូនដោយសារអីអឺលុយដូចខ្ញុំនិយាយចឹងដែលការតឡាការធ្លាក់មកគឺអស់លុយឯងឲ្យតែអ្នកទោះកាន់ច្បាប់តឡាការនឹងសារក្រមនឹងចេញតែប៉ុណ្ណោះប៉ុន្តែចេញអត់រួចក
ក់នៅត្រឹមអរដ្ឋបាលនឹងមីតោសុកលីនឹងអ្នកកាន់កាប់បងប្អូនចាវាទេទៅកាន់សាច់ញាតិតើឥឡូវឲ្យកូនចិត្តដល់ថ្ងៃចេញហើយមានលុយអត់ណាមានលុយអត់មកយកអស់ប្រមាណ300 500តាមតែវាទាបានរហូតខ្ញុំប្រាប់បងប្អូនណាតាមអ្នកមានធនធាននិងអ្នកអត់ធនធាននេះគឺជាការប៉ັດណាហើយខ្ញុំក៏សូមអំពាវនាវទៅអង្គការរដ្ឋាភិបាលផ្សេងផ្សេងណាដែលចុះអង្កេតតាមរាពន្ធនាគារស៊ើបមើលឲ្យច្បាស់ខ្ញុំចង់និយាយចឹងហើយវាលមមហើយចំណុចអវិជ្ជមានដើមមីនឹងវាបង្កភួភ្លៀងនៅពន្ធនាគារខេត្តកំពង់ស្ពឺក៏លមមនឹងបកសាក់បញ្ឈប់ទួលនីតិវាឈប់ឲ្យវាធ្វើមានឬមានឈ្មោះនៅក្នុងមន្ត្រីក្របខណ្ឌណាទៀតហើយតិចដកវាចេញពីខេត្តកំពង់ស្ពឺយកទៅដាក់វានៅខេត្តផ្សេងផ្សេងចង់និយាយចេះណាធ្វើឲ្យដូចនៅស្រុកគេតែខូចក្រេឌីតគឺខូចហើយយល់ទេណាហ្នឹងហើយខ្ញុំសង្ឃឹមថាមន្ត្រីដែលអនុវត្តច្បាប់និងប្រព័ន្ធតុលាការមេតាស៊ើបណាស៊ើបក៏ដូចជាស្វែងរកដំណោះស្រាយជូនជនរងគ្រោះណាកុំឲ្យបកគលសារីធូថ្លៃធនថោកបែបហ្នឹងមកគ្រប់គ្រងធ្វើអាណានិគមលើពួកគេប្រើអំណាចរបស់បងខ្លួនឯងឯងមានកប៉ិចកប៉ុកប៉ប៉ិនមេជើងហ្នឹងណាដើរគម្រាមកំហែងគេវាអត់ជារឿងមិនត្រឹមត្រូវទេចាសសួស្តីបងអូនចំណានស្មោះចាសប៉ពួកវាទាំងអស់នឹងហើយមិននឹងវាចាប់ត្រូវកុំនិយមប៉ពួកត្រូវផ្ដាល់ដំឡាភៀបជូនប្រជាពលរដ្ឋក្រែងលោឯងអាណាត់ក្រោយអីទៅក្រែងលោអើអាប្រជាពលរដ្ឋប្រជាណាព្យាយាមធ្វើល្អឲ្យមែនទែនទៅអពៅចង់និយាយចេះកុំធ្វើនៅទង្វើថោកទៀតចាសួស្តីបងមេងខៀងចារបបនេះវាពុករលួយតាំងពីក្រោមរហូតដល់អាភ្នែកមួយចាវាជារឿងដែលត្រឹមត្រូវចាបងមានប្រសាសន៍ទីត្រឹមត្រូវបើមេវាអត់ប្រព្រឹត្តនៅទង្វើពុករលួយថោកទៀតឲ្យអាមន្ត្រីថ្នាក់ក្រោមនឹងយកគំរូតាមវាអត់នេះទេប៉ុន្តែមកពីចរិតវាធ្វើទង្វើថោកទៀតអញ្ចឹងអ្វីដែលខ្លួនឯងព្រោះនៅតាមបណ្ដាញសារព័ត៌មានផ្សេងៗដូចជា Fresh News មានផ្សាយចានឹងបណ្ដាព័ត៌មានផ្សេងផ្សេងភេកផ្សេងផ្សេងក៏បានផ្សាយនឹង Facebook គឺទូលំទូលាយណាមេតាអនុវត្តនៅទង្វើនឹងផងចាអនុវត្តទង្វើនឹងផងខ្ញុំសង្ឃឹមថាអ្វីដែលជាគោលការណ៍សំខាន់គឺបកឋានន្តរស័ក្តិមីតោសុកលីនឹងចាញ់តែម្ដងចារុញក្បាលវាឲ្យទៅដេកក្នុងគុកឲ្យវាទៅញញឹមទៅមើលអ្នកដែលជាប់គុកយូរយូរនោះបានស្គាល់វាថានឹងហើយផ្កាយមួយអនុវត្តនឹងច្បាប់ថោកច្បាប់ព្រៃណាប្រទេសមានច្បាប់គ្រួសារមានវិន័យដែលតែងតែនិយាយណាជាពិសេសណាពួកអដេរឆានមីដេរថោកនោះណាដែលតែងតែព្រុសត្រអាហ៊ុនម៉ាណែតនោះអាហ៊ុនសែននោះណាណាតែយើងធ្វើខុសច្បាប់ច្បាប់គេចាប់ដាក់គុកឯងគេមានវិធានការឯងឥឡូវមីនឹងធ្វើខុសច្បាប់អញក៏ចង់ដឹងដូចគ្នាដែរងាយមិនចេញមុខនិយាយផងមីថោកទៀតណាមីថោកទៀតអាថោកទៀតណាឯងក៏មើលឃើញតែអាចចំោះអាចភ្នែកគេនោះឯងតែមើលឃើញអាចចំោះអាចជាប់ក្តិតពួកឯងនោះផងអាថោកទៀតតែមើលផងអ្នកដែលជាជនរងគ្រោះក៏គាត់ត្រូវការអភិបយុត្តិធម៌ជនរងគ្រោះក៏គាត់មិនត្រូវការទង្វើអយុត្តិធម៌ដែលកើតឡើងចំពោះពួកគាត់ដែរណាតែចាំទុកយល់ទេហើយអញសង្ឃឹមថាពួកអាចិមរៃអស់ឯងនឹងសង្ឃឹមថាឯងនឹងនឹងផ្ដល់យុត្តិធម៌ជូនជនរងគ្រោះណាហើយក៏គេហៅថាកុំឲ្យប្រកាសច្បាប់មកហើយមានតែច្បាប់អាការចាប់ការដាក់ទោសទណ្ឌវាមានតែសម្រាប់ប្រជាពលរដ្ឋតូចតាចយល់ទេមេតាអនុវត្តច្បាប់ឲ្យពលរដ្ឋនឹងគាត់បានយកជាគំរូផងណាលោកម្ចាស់បងនិងម្ចាស់អូនអើយចានេះជាការសំណពរឲ្យខ្ញុំនឹងតាមមើលក៏ដូចជាខ្ញុំនឹងធ្វើការខលទៅកាន់បណ្ដាអង្គការផ្សេងៗដើម្បីស៊ើបមើលថាអង្គការណាដែលធ្លាប់ចុះទៅមុនស៊ើបអង្កេតនៅពន្ធនាគារដើម្បីសួរសុខទុក្ខអ្នកទោសខ្ញុំចង់ដឹងថាតើតោសុកលីនឹងគេបកឋានន្តរស័ក្តិឬនៅណាហើយបើនៅទេខ្ញុំជេរតលតែអាប្រព័ន្ធច្បាប់នៅស្រុកខ្មែរអាចុយមរាយនឹងឯងហ្នឹងបើឯងព្រោះហើយឯងមិនអនុវត្តរឿងមួយនឹងមួយឲ្យបានអញជេរឯងលុះខ្សាយចាសម្រាប់ពេលនេះនេះខ្ញុំសូមថ្លែងអំណរគុណសម្រាប់បងប្អូនដែលចូលរួមតាមដានកាឡាយរបស់នាងខ្ញុំក៏ដូចជាចូលរួមខមមិនក៏ដូចជាឡាចហើយកុំភ្លេច follow page ក៏ដូចជា like page គណៈស្ត្រីក្លាហានចាដើម្បីទទួលបាននៅការផ្សព្វផ្សាយនៅព័ត៌មានផ្សេងៗពីក្រុមគណៈស្ត្រីក្លាហានយើងខ្ញុំផងដែរចា
ហើយខ្ញុំក៏ចង់ប្រាប់ទៅកាន់បងប្អូនចំណុចមួយដែលខ្ញុំចង់ឲ្យបងប្អូនអ្នកដែលជួបវិបត្តិផ្នែកបាត់បង់ដីធ្លីឬរឿងអយុត្តិធម៌ផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជាសូមមេត្តាបញ្ឈប់នូវការកាន់ផ្លាកណាការកាន់ផ្លាកកាន់រូប